ចំណុចទី17របៀបប្រើប្រាស់ drip feed ថាតើអ្វីទៅជា drip feed ហើយ drip feed ហ្នឹងវាមានសារៈប្រយោជន៍អ្វីខ្លះនៅពេលដែលយើងបញ្ជាទិញដោយប្រើប្រាស់ option drip feed ហ្នឹងអូខេ drip feed គឺជា service មួយដែលមានការផ្ដល់ជូនហើយអាចឲ្យយើងដាក់ទៅតាម order multiple time automatically មានន័យថាយើងដាក់បញ្ជាទិញដោយស្វ័យប្រវត្តិទៅតាមការកំណត់របស់យើងឧទាហរណ៍ថាយើងដាក់បរិមាណ100បាទអញ្ចឹងយើងចង់ឲ្យវារ៉ាន់100ហ្នឹងប្រមាណដង10ដងអញ្ចឹងមានន័យថាសរុបទៅយើងនឹងបាន1000 like 1000 view ឬក៏1000 subscribe ទៅតាម service នីមួយៗបើសិនបើ service ហ្នឹងវាមានដាក់ option drip feed ឲ្យយើង interval នេះមានន័យថាក្នុងចំនួននាទីឧទាហរណ៍ថាយើងចង់ឲ្យវារ៉ាន់30នាទីម្ដង30នាទីម្ដងអញ្ចឹងបើសិនបើយើងដាក់ quantity 100ដាក់ឲ្យវារ៉ាន់10រៀងរាល់30នាទីមានន័យថាម៉េចមានន័យថាគេនឹងបញ្ជូន100 like ទៅលើ post ឬក៏ទៅលើវីដេអូឬក៏ទៅលើអីរបស់យើងហ្នឹងរៀងរាល់30នាទីអញ្ចឹងសរុបទៅគឺយើងនឹងទទួលបាន1000 like អូខេឥឡូវខ្ញុំនឹងបង្ហាញឲ្យមើលជាក់ស្ដែងតែម្ដងឧទាហរណ៍ថាសេវាកម្ម website traffic ចុះអូខេអញ្ចឹងក្នុងនេះសេវាកម្មនេះគឺយើងអាចទិញតិចបំផុតចាប់ពី500ឡើងបាទឥឡូវយើងចង់ទិញ1000អញ្ចឹង1000តម្លៃរបស់វាគឺ$1បើសិនបើយើងអត់ចុចយក drip feed នេះទេគឺ1000គឺ$1គឺតម្លៃ default របស់វាប៉ុន្តែបើសិនបើយើងកំណត់ drip feed បាទកន្លែងនេះឧទាហរណ៍យើងដាក់1មានន័យថាម៉េចមានន័យថាគេនឹងបញ្ជូន1000 traffic នេះ1000 traffic នេះមកកាន់ website របស់យើងរៀងរាល់ប្រហែលនាទីឧទាហរណ៍យើងចង់ដាក់30នាទីឬក៏60នាទីអូខេអញ្ចឹងមានន័យថារៀងរាល់60នាទីគេនឹងបញ្ជូន1000 web traffic មកកាន់ website របស់យើងប៉ុន្តែយើងអត់ចង់ទិញអញ្ចឹងទេឧទាហរណ៍ថាយើងចង់ឲ្យគេរ៉ាន់ត្រឹម500បាទមានន័យថាគេនឹងបញ្ជូន500 web traffic នេះមកកាន់ website របស់យើងរៀងរាល់60នាទីអូខេប៉ុន្តែយើងចង់ទិញច្រើនណាយើងចង់ទិញដល់5000ចុះយើងចង់ទិញដល់5000អញ្ចឹងកន្លែងនេះយើងដាក់ប៉ុន្មានឧទាហរណ៍យើងដាក់10មានន័យថាម៉េចមានន័យថាគេនឹងបញ្ជូន500 web traffic ក្នុងរយៈពេល30សំទោសក្នុងរយៈពេល60នាទីចំនួន10ដងពាក្យថារ៉ាន់នេះមានន័យថារ៉ាន់ប្រមាណដងយើងចង់ឲ្យគេរ៉ាន់ប្រមាណដងអញ្ចឹងបើយើងដាក់10មានន័យថា10ដងអញ្ចឹង10គុណនឹង500គឺស្មើនឹង5000ដែលយើងគិតសរុបជាលុយទៅគឺអស់$5.40អូខេអញ្ចឹងកន្លែងនាទីនេះយើងចង់ឲ្យរ៉ាន់វែងក៏បានយើងចង់ឲ្យដល់120នាទីឬក៏240នាទីបាទក្នុងរយៈពេលប៉ុណ្ណឹងគេនឹងបញ្ជូន500 web traffic មកកាន់ website របស់យើងការកំណត់បែបនេះវាមានសារៈប្រយោជន៍ដល់ website របស់យើងដែរនៅពេលដែលយើងអត់ចង់ឲ្យ traffic ហ្នឹងវាមកច្រើនណាអូខេ view វីដេអូដូចគ្នាដែរយើងចង់ឲ្យវាមកជាលក្ខណៈ natural អញ្ចឹងយើងអាចកំណត់ទៅបាទកំណត់60នាទីឬក៏120នាទីឬក៏240នាទីក៏ប៉ុន្តែមានពេលខ្លះវាអាចនឹង error ដោយសារអីឥឡូវយើងមើលការបញ្យល់របស់គេនៅខាងក្រោមនេះតិចទៀតគេដាក់ថាហាម order ច្រើន maximum ច្រើនជាងចំនួនដែលគេកំណត់ឧទាហរណ៍ថាគេកំណត់ maximum 4000ទេប៉ុន្តែយើងដាក់500ហើយយើងរ៉ាន់10ដងអញ្ចឹងមានន័យថាសរុបទៅគឺវាបាន5000អញ្ចឹងវាលើសអំពី maximum របស់វាគឺ4000អញ្ចឹងកន្លែងនេះយើងអាចទិញបានទេអញ្ចឹងសេវាកម្មគេកំណត់នេះវាមាន minimum មាន maximum មានន័យថាចំនួនច្រើនបំផុតដែលយើងអាចទិញបានអញ្ចឹងយើងធ្វើមិនអាកន្លែង quantity នេះហើយនឹងកន្លែង run នេះគុណគ្នាទៅកុំឲ្យលើសកន្លែង maximum កាលណាលើសគឺវាអត់ដើរទេអូខេអញ្ចឹងនៅខាងក្រោមនេះទៀតហើយក៏មិនគួរដាក់ interval ឲ្យតិចជាងការចាប់ផ្ដើមនោះទេឧទាហរណ៍ថាសេវាកម្មខ្លះគឺវាចាប់ផ្ដើមរយៈពេល60នាទីអញ្ចឹងយើងអត់អាចដាក់ interval វាហ្នឹងតិចជាងអាភាពជាក់ស្ដែងរបស់វាទេមានន័យថាម៉េចមានន័យថាឧទាហរណ៍កន្លែងនេះគេដាក់ថាវាចាប់ផ្ដើម instant ទៅរយៈពេល1ម៉ោងអញ្ចឹងយើងគួរតែដាក់ឲ្យលើស1ម៉ោងទៅកន្លែងនេះអញ្ចឹងគួរតែដាក់ឲ្យលើស60នាទី120នាទីឬក៏240នាទីទៅបាទដើម្បីជៀសវាងការ error អូខេអញ្ចឹងក្នុងនេះគឺយើងនិយាយតែសេវាកម្មណាដែលផ្ដល់ drip feed ឲ្យយើងទេបើសិនបើយើងចង់ទិញជាលក្ខណៈ drip feed ទៅតាមការកំណត់របស់យើងគឺយើងរើសយក drip feed នេះមកអូខេហើយមួយទៀតផងដែរ minimum interval should be at least 4 time the start time មានន័យថាយើងគួរតែគុណ interval ហ្នឹងឲ្យបាន4ដងនៃចំនួនដែលជាក់ស្ដែងឧទាហរណ៍ថាគេដាក់60នាទីអញ្ចឹងយើងយក60គុណនឹង4ទៅឲ្យលើសណាឲ្យលើសអាភាពជាក់ស្ដែងដែលវាចាប់ផ្ដើមនេះដើម្បីជៀសវាងការ error
បើសិនបើអត់ច្បាស់ទេយើងកុំប្រើប្រាស់ក៏បានដែរណាបើសិនបើអត់ច្បាស់កន្លែងនេះអញ្ចឹងបើសិនបើយល់អំពីអ្វីដែលខ្ញុំបញ្ចូលកន្លែងនេះហើយយើងចង់ទិញទៅតាមការកំណត់គឺយើងអាចរើសយក 3 feet នេះមកអូខេអញ្ចឹងដូចជាមានតែប៉ុណ្្នឹងឯងហើយគេក៏ប្រាប់ផងដែរថា 3 feet ហ្នឹងបើសិនបើ we will not refund any order that has not followed this rule មានន័យថាបើសិនបើយើងអត់ follow ទៅតាមច្បាប់របស់គេនេះទេក្នុងករណី error គឺគេអត់ refund ឲ្យយើងទេបាទអានេះគឺជាច្បាប់របស់ SMM panel ដែលគេកំណត់មកអញ្ចឹងអូខេអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងចា៎